នាព្រឹកថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2024អេដាមហេងស៊ូរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងលោក Christian Walker ID ប្រធានក្រុមកម្មវិធីអភិវឌ្ឍជំនាញបានអញ្ជើញចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាស្ដីពីការអនុវត្តកម្មវិធីអភិវឌ្ឍជំនាញដំណាក់កាលទី3ឆ្នាំ2024-2028រវាងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងអង្គការ Swiss Contact ថ្លែងនៅក្នុងពិធីចុះអនុស្សរណៈនៃការយោគយល់គ្នាដែលធ្វើឡើងនៅទីស្តីការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈអេដាមហេងសួរបានគូបញ្ជាក់ថាអនុស្សរណៈនៃការយោគយល់គ្នារវាងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងអង្គការ Swiss Contact ក្នុងដំណាក់កាលទី3នេះបង្ហាញពីការបន្តកិច្ចសហប្រតិបត្តិការនិងពង្រឹងភាពជាដៃគូរវាងភាគីទាំងពីរក្នុងការផ្តល់ឱកាសឲ្យយុវជនដែលមានការខ្វះខាតក៏ដូចជាកម្លាំងពលកម្មជំនាញកម្រិតទាបអាចទទួលបាននូវការងារសមរម្យនិងប្រាក់ចំណូលកាន់តែប្រសើរតាមរយៈការទទួលបានការអប់រំនិងការបណ្ដុះបណ្ដាលវិជ្ជាជីវៈអេដាមរដ្ឋមន្ត្រីបានលើកឡើងថាកម្មវិធីអភិវឌ្ឍជំនាញដំណាក់កាលទី3នេះផ្តោតទៅលើវិស័យសំខាន់ចំនួន2ដូចជាទី1ការសម្របសម្រួលនិងអភិបាលកិច្ចសម្រាប់វិស័យបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈហៅកាត់ថា TVET ឲ្យកាន់តែមានប្រសិទ្ធភាពតាមរយៈការជួយពង្រឹងកិច្ចសហប្រតិបត្តិការរវាងភាគីពាក់ព័ន្ធនិង TVET ចាប់តាំងពីថ្នាក់ជាតិដល់ថ្នាក់ក្រោមជាតិទី2ការអភិវឌ្ឍវិស័យ TVET នឹងផ្ដល់អ្នកជំនាញនានាតាមរយៈការគ្រប់គ្រងដល់វិទ្យាស្ថានបណ្ដុះបណ្ដាលបច្ចេកទេសនៅក្នុងខេត្តចំនួន12នៅធនធានសំខាន់ៗនិងកម្មវិធីបណ្ដុះបណ្ដាលនានាឯកឧត្តមរដ្ឋមន្ត្រីជឿជាក់ថាតាមរយៈកម្មវិធីអភិវឌ្ឍជំនាញដំណាក់កាលទី3នេះនឹងមិនត្រឹមតែជួយឲ្យប្រសើរឡើងនូវគោលនយោបាយនិងវិទ្យាស្ថានបណ្ដុះបណ្ដាលបច្ចេកទេសនិងជីវៈប៉ុណ្ណោះទេតែកម្មវិធីនេះនឹងធ្វើឲ្យជីវភាពរបស់ប្រជាពលរដ្ឋកម្ពុជាជាច្រើនពាន់នាក់កាន់តែមានភាពល្អប្រសើរសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារ